សូមគ្រប់ជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាក្តៅក្តៅនាយពេកមីត្រូវបានប៉ូលីសចាប់នៅម្ដុំសាតាប៉ាងដោយសារតែបាទប្រិមិត្តពិតជាចង់ដឹងខ្លាំងណាស់តើមូលហេតុអ្វីបានជានាយពេកមីត្រូវបានប៉ូលីសចាប់ដើម្បីឲ្យប្រិមិត្តជ្រាបនិងយល់កាន់តែច្បាស់សូមមេត្តា Like ហើយ Subscribe រួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពី Channel ខ្ញុំបាទមុននេះបន្តិចនាយពេកមីត្រូវបានប៉ូលីសចាប់ដោយសារតែជិះឡានមិនច្រាស់ផ្លូវនៅម្ដុំផ្សារថ្មីឬហៅថាផ្សារតាប៉ាងហើយគាត់ធ្វើវីដេអូនេះមិនមែនខឹងប៉ូលីសទេតារាកំប្លែងនាយពេកមីកំពុងតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនហើយជាពិសេសជីវិតឯកជនរបស់លោកក៏ត្រូវបានគេតាមដានឥតឈប់ឈរផងដែរចំពោះទង្វើមួយនេះក៏បានបង្ហាញឲ្យឃើញកាន់តែច្បាស់ថាបើសិនជាប្រព្រឹត្តខុសច្បាប់នោះទោះបីជាតារាល្បីកម្រិតណាក្តីក៏ត្រូវប៉ូលីសចាប់ដែរហើយគាត់ធ្វើវីដេអូឲ្យបងប្អូនទាំងអស់គោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទដូច្នេះព័ត៌មានខ្លះៗអំពីការមិនគោរពច្បាប់ចរាចរណ៍របស់នាយពេកមីគឺមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទសូមជួយ Subscribe និង Like Channel ខ្ញុំបាទសូមអរគុណនិងសូមគោរពលា